បាទជម្រាបសួរប្រិមិត្តបងប្អូនជនជាតិខ្មែរទាំងអស់ជាទីគោរពជាទីរាប់អានថ្ងៃនេះខ្ញុំបាទសំណឹមអារម្មណ៍អស់លោកលោកនាងកញ្ញាមកទស្សនានៅប្រាសាទបុរាណតោះចំណាស់ដែលកសាងអំពីឥដ្ឋដុតឆ្អិនដែលមានកំពូល3ប៉ុន្តែគួរឲ្យសុខស្អីណាស់ប្រាសាទនេះត្រូវបានខូចខាតទាំងស្រុងទៅហើយប្រាសាទនេះមានឈ្មោះថាប្រាសាទត្រពាំងរុនដែលស្ថិតនៅក្នុងភូមិតាសៀមខុំតាសៀមស្រុកស្វាយលើខេត្តសៀមរាបប្រទេសកម្ពុជាអស់លោកលោកស្រីបងប្អូនមួយគួយតំពាំងសោលសីជាទីរាប់អានអានេះសូមអញ្ជើញទស្សនាជាមួយនឹងខ្ញុំបាទដូចតទៅថាតើប្រាសាទតំពាំងរុននេះនៅសល់កំហំប៉ុណ្ណាចា៎ទេក៏សូមអញ្ជើញទស្សនាជាមួយខ្ញុំបាទដូចតទៅបាទបងប្អូនជាទីគោរពជាទីរាប់អាននេះគឺជាទិដ្ឋភាពប្រាសាទតំពាំងរុនបាទដែលនៅលើទីទួលសពនិមិត្តមួយពិតដូចជាភ្នំក៏ប៉ុន្តែមិនមែនជាភ្នំទេគឺទីទួលខ្ពស់បាទហើយសូមអញ្ជើញទស្សនាជាមួយនឹងខ្ញុំបាទបន្តទៅនេះបាទនេះគឺជាកំពូលប្រាសាទដែលធ្លាក់មកខាងក្រោមបាទអស់លោកលោកស្រីនិងកញ្ញានេះគឺជាកំណោអិតនៅប្រាង្គកណ្ដាលនៃប្រាសាទតំពាំងរុនដែលត្រូវបានបាក់បែកអស់ទៅហើយនៅសល់តែគ្រឹះចំប្រហែលជា2ម៉ែត្រតែប៉ុណ្ណោះប្រាសាទនេះកសាងដាក់ខឿនដែលមានថ្មភ្នំដីខ្សាច់ថ្មបាយក្រៀមហើយនឹងរៀបចំអិតពីលើបងប្អូនជំនឿជាតិសូមអញ្ជើញទស្សនាជាមួយនឹងខ្ញុំបាទបន្តទៅទៀតបាទបាទកំពូលកណ្ដាលនេះគឺជាដែលមានសសរប្រហែលជា2ម៉ែត្របាទសូមអញ្ជើញទស្សនាបាទអស់លោកលោកស្រីមានកញ្ញាសូមអញ្ជើញទស្សនានៅប្រាង្គខាងជើងប្រាសាទតំពាំងរុននេះមានប្រាង្គចំនួន3ហើយកសាងដែលមុខទិសខាងជើងប៉ុន្តែចម្លែកបំផុតនៅប្រាង្គខាងជើងនេះយើងឃើញមានថាដាក់ថ្មបាយក្រៀមជាគ្រឹះរៀបចំពីក្រោម4ជ្រុងមកដល់ខាងលើយើងនឹងឃើញឥដ្ឋបាទខ្ពស់មែនទែនបាទខ្ពស់ហើយនឹងជ្រៅបាទនេះគឺជាផ្លូវឡើងនៃប្រាសាទតំពាំងរុនបាទជាហៅថាជាត្រនប់សម្រាប់ចំណើឡើងនៃប្រាសាទតំពាំងរុនបាទអស់លោកលោកស្រីអ្នកកញ្ញានេះជាប្រាសាទតំពាំងរុនដែលគួរឲ្យសោកស្ដាយប៉ុនប្រមាណដោយកត្តាដែលការបោះបង់ចោលអស់រាប់រយឆ្នាំគ្មានការអភិរក្សថែរក្សាហើយក៏បំផ្លាញទៅដោយធម្មជាតិផងនិងមនុស្សផងមានស្នាមជីកកកាយជាច្រើនអន្លើតែមិនដឹងថាជនណាមកកោះបំផ្លាញឡើយទៅហើយរកអ្វីឲ្យដឹងថារបស់នៅទីនេះជារបស់អ្វីដែរចាទេសពរបស់លោកលោកស្រីជួយទស្សនានៅរូបភាពនេះប្រាសាទតំពាំងរុននេះជាមួយខ្ញុំបានបាទអស់លោកលោកស្រីនេះគឺជាអ្នកនាំផ្លូវរបស់ពួកយើងខ្ញុំគាត់ជាកូនក្មេងមួយដ៏ទូចប៉ុន្តែគាត់បានស្គាល់ភូមិសាស្ត្រនៅប្រាសាទតំពាំងរុនឯចំណែកចាស់ចាស់មួយចំនួនធំគាត់មិនបានស្គាល់ទេពេលណាដែលពួកយើងខ្ញុំសួរគាត់គិតធ្វើក្បាលងីងើងីងើបីដូចជាគិតពំស្គាល់ឬក៏ពំចង់ប្រាប់ក៏មិនដឹងប៉ុន្តែបងប្រុសម្នាក់នេះគិតក្លាហានគិតអាចជួនយើងខ្ញុំបានមកស្គាល់នៅប្រាសាទតំពាំងរុននេះអញ្ចឹងទេបងប្អូននៅជំនាញទីនេះកុំលាក់បាំងអីពួកយើងខ្ញុំមិនមែនជាពួកចោរមិនមែនជាពួករុករកំណត់ទេពួកយើងខ្ញុំជាអ្នកសិក្សាស្វែងយល់ពួកយើងខ្ញុំគឺជាមិត្តទេបើសិនជាពួកយើងខ្ញុំមកសួរបងប្អូនគួរតែមានចិត្តសន្តោសមេត្តាប្រណីប្រាប់យើងខ្ញុំផងដោយសារអ្វីដោយសារយើងខ្ញុំធ្វើដំណើរពីក្រុងសំរាបមកដល់ទីនេះ80គីឡូទៅ100គីឡូទៅហើយបងប្អូនមិនគួរលាក់បាំងនៅទង្វើនៅគំនិតអាក្រក់ឡើយចឹងទេសូមសំណូមពរដល់បងប្អូនមេត្តាជួយប្រាប់យើងខ្ញុំផងសូមអរគុណនិងសូមអរព្រគុណបាទនេះគឺជាទិដ្ឋភាពប្រាសាទតំពាំងរុននៅជុំវិញពពេញទៅដោយពេលប្រឹក្សាលាក់តាវើប៉ុន្តែសម្រាប់ពួកយើងខ្ញុំដែលជាអ្នកសិក្សាស្វែងយល់អំពីបុរាណស្ថានដូនតាខ្មែរយើង
ទោះបីតែប្រាសាទនៅសល់ទងទេតែប៉ុណ្ណេះក៏ពួកយុខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយក្រៃលែងឥតគណនាឬអ្វីប្រៀបទៅពំបានស្ទើរតែអត់ញ៉ាំបាយគន់ឡាស់ថ្ងៃក៏បានដែរអញ្ចឹងទេបងប្អូនពុកម៉ែជនរួមជាតិជាទីរាប់អានក៏សូមអញ្ជើញទស្សនាជាមួយនឹងខ្ញុំបាទដែលបានមកថតដុតជារូបភាពនៅប្រាសាទតាពាំងរុននេះខ្ញុំចិត្តជួនបងប្អូនទស្សនាជ្រាបយល់ថាពាក្យបរោះដូនតាខ្មែរលើងលោកមានការខិតខំព្យាយាមក្នុងការកសាងស្ថាបនានៃប្រាសាទបុរាណរាប់រយពាន់ប្រាសាទចឹងទេសូមអញ្ជើញទស្សនាបន្តជាមួយនឹងខ្ញុំបាទបន្តទៀតបាទបងប្អូនជាទីមេត្រីនេះគឺជាកំណោអត់បាក់បែកនៃប្រាង្គកណ្ដាលនៃប្រាសាទតាពាំងរុននេះប្រាសាទតាពាំងរុនគឺកប់នៅក្នុងកណ្ដាលទងព្រៃដែលបងប្អូនពងអាចមិនងាយបានជួបប្រទះនឹងរកឃើញឡើយហេតុដូច្នេះហើយសម្បីតែខ្ញុំបាទជាមេគតិជាក្រុមមករកប្រាសាទនេះក៏រកពំឃើញដែរតែខ្ញុំបាទបានឲ្យបងប្រុសម្នាក់ជួយជូនមកទើបបានឃើញប្រាសាទនេះសូមបងប្អូនដែលរស់នៅជុំវិញទីនេះសូមមេត្តាជួយថែរក្សាទាំងអស់គ្នាហើយក៏សូមមេត្តាប្រាប់បងប្អូនយើងដែលទស្សនាពីឆ្ងាយឆ្ងាយប្រថាតំបន់នេះមានប្រាសាទនៅពេលណាដែលពួកគាត់សួរបងប្អូនចាំតំបន់នេះចា៎ទេខ្ញុំបាទគ្មានអ្វីជូនអស់លោករុស្សីនាងកញ្ញាទេមានតែវីដេអូឃ្លីបនេះឯងដើម្បីជាការចូលរួមចំណែកផ្សព្វផ្សាយកេតដូនតានិងស្វែងយល់អំពីបរិស្ថានរបស់ដូនតាខ្មែរយើងបាទមុននឹងបញ្ចប់ខ្ញុំបាទសូមផ្សាយវីដេអូឃ្លីបនេះជូនបងប្អូនដែលរស់នៅក្នុងស្រុកក្តីក្រៅស្រុកក្តីសូមអញ្ជើញទស្សនាដោយសេចក្តីសោមនស្សរីករាយយើងខ្ញុំសង្ឃឹមថាអស់លោកលោកស្រីបានទស្សនាវីដេអូនេះហើយសូមមេត្តាជួយ Subscribe ដល់កម្លាំងចិត្តនិងលើកទឹកចិត្តដល់ពួកយើងខ្ញុំផងពួកយើងខ្ញុំមានឈ្មោះថាពេលទំនេរដារ៉ូប្រសាទដេកថ្ងៃឥតប្រយោជន៍ចឹងទេយើងខ្ញុំទំនេរពីការងារដោយសាររដូវពេលនេះជាកូវីដផងក៏បានមកទស្សនាដើម្បីថតសបស្រាយសូមអញ្ជើញទស្សនាជាមួយខ្ញុំបាទហើយក៏សូមជួយ Subscribe ខ្ញុំបាទផងសូមអរគុណនិងអរព្រះគុណសូមជម្រាបលា